សួស្តីប្រិមិត្តនាយកនេះខ្ញុំបាទសូមសង្ខេបជូនព្រឹត្តិការណ៍សំខាន់ៗជាតិនិងអន្តរជាតិដោយព្រឹត្តិការណ៍ជាតិរបស់យើងនៅថ្ងៃនេះនឹងផ្ដោតទៅលើលទ្ធផលផ្លែផ្កានៃដំណើរទស្សនកិច្ចរបស់សម្តេចព្រះបដីហ៊ុនម៉ាណែតនៅក្នុងទីក្រុងតូក្យូក៏ដូចជាបទបញ្ជាថ្មីរបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃពាក់ព័ន្ធនឹងមន្ត្រីនគរបាលដែលប្រើគ្រឿងញៀនរួមជាមួយនឹងវិធានការផ្លូវច្បាប់ទៅលើរឿងអា
ដែលបានបង្កើតឡើងដោយរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែនដែលបានបង្កើតឡើងដោយរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែនដែលបានបង្កើតឡើងដោយរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែនដែលបានបង្កើតឡើងដោយរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែនដែលបានបង្កើតឡើងដោយរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែនដែលបានបង្កើតឡើងដោយរដ្ឋាភិបាលក
ដែលបានជួយដល់ប្រជាជនក្នុងការស្វែងរកការងារនិងការសិក្សាដោយសារតែការអភិវឌ្ឍនេះបានជួយលើកកម្ពស់ការប្រើប្រាស់ប្រព័ន្ធគ្រប់គ្រងការផ្គត់ផ្គង់ទឹកស្អាតបែបឌីជីថលនិងកិច្ចសហប្រតិបត្តិការដែលនឹងនាំមកនូវបច្ចេកវិទ្យាទំនើបដែលជាអត្ថប្រយោជន៍ដ៏ធំធេងដល់កម្ពុជាដូចជាគម្រោងអភិវឌ្ឍន៍មជ្ឈមណ្ឌលផ្ទុកទិន្នន័យជាតិឆ្ពោះទៅរកការលើកកម្ពស់រដ្ឋាភិបាលអេឡិចត្រូនិក គម្រោងអភិវឌ្ឍន៍ប្រព័ន្ធគ្រប់គ្រងការផ្គត់ផ្គង់ទឹកស្អាតបែបឌីជីថលក្នុងតំបន់ទីប្រជុំជននិងគម្រោងស្នើសុំនាវាសម្រាប់វ៉ាស់ទុងជលធាសាសម្រាប់ផលិតផែនទីនាវាចរអេឡិចត្រូនិករួមទាំងកិច្ចសហប្រតិបត្តិការសំខាន់ដូចជាការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមឌីជីថលនៅកម្ពុជាការទូទាត់ឆ្លងដែនតាមរយៈQR Code គម្រោងថាមពលព្រះអាទិត្យសូឡានិងគម្រោងថាមពលជីវៈម៉ាស រដ្ឋមន្ត្រីក្រសួងមហាផ្ទៃចេញបញ្ជាដាច់ណាត់លើមន្ត្រីនគរបាលដែលប្រើថ្នាំញៀនអាដាមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានប្រកាសថាគ្រប់មន្ត្រីនគរបាលទាំងអស់បើសិនជាតេសឃើញមានសាធិញ្ញៀនគឺត្រូវបណ្ដេញចេញពីក្របខណ្ឌតែម្ដងការថ្លែងបែបនេះរបស់អាដាមអភិសន្តិបណ្ឌិតសសុខាត្រូវបានធ្វើឡើង នៅក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការមជ្ឈមណ្ឌលសម្ចតនិងស្ដារនីតិសម្បទាជនរងគ្រោះប៉ោយប៉ែតនាថ្ងៃនេះលោកកឹមជាតិដែលទើបអស់តំណែងត្រូវកោះហៅឲ្យចូលបំភ្លឺជុំវិញរឿងអាស្រូវលោកកឹមជាតិអតីតអនុប្រធានគណៈកម្មាធិការប្រយុទ្ធប្រឆាំងនិងផលិតផលក្លែងក្លាយដែលទើបតែត្រូវបានប្រមាថសត្វចេញប្រតិកម្មបញ្ចប់មុខតំណែងត្រូវបាននាយកដ្ឋាននគរបាលព្រហ្មទណ្ឌកោះហៅឲ្យចូលខ្លួនបំភ្លឺលើ
ដែលបានចេញដំបូងនៅអាជីវកម្មថ្មីៗ យើងងាកទៅតាមដានព័ត៌មានពិសដាអន្តរជាតិវិញម្ដងដែលផ្ដើមជាដំបូងនៅឯឧបទ្វីបកូរ៉េនៅព្រឹកនេះកូរ៉េខាងជើងបានបាញ់មីស៊ីលរយៈចម្ងាយឆ្ងាយទំនើបបំផុតចំពេជប៉ុនប្រជុំជាមួយមេដឹកនាំអាស៊ានទីក្រុងព្យុងយ៉ាងបានបាញ់មីស៊ីលប្លង់រយៈចម្ងាយឆ្ងាយមួយគ្រាប់ហោះទៅធ្លាក់នៅខាងក្រៅតំបន់សេដ្ឋកិច្ចផ្ដាច់មុខរបស់ជប៉ុនកាលបាញ់នេះកើតឡើងក្រោយពីមន្ត្រីការពារជាតិកូរ៉េខាងត្បូងនិងអា
phiếp hot dog thuyết America kháng chương ảnh đó. Đại chân năm nay thì cổng trông giang bắn bánh xa lạ bóng missile bộ phết này chụp chế pram lực hỏi. Những nghệ tư đồng bọn Gaza, Israel bắt cả vị bà hát mấy mấy lưu đồng bọn Gaza. Sa bọn mình rồi tơ bắn sai được thay tình đọc rằm bây thân nụ đi thà. Còn cầm lăng Israel bắn bắt cả vị bà hát mấy trong cơ hội bằng phát bình mới giúp tu tiên đồng bọn Gaza. Trong phê đại cơ đồng bực xa xoắn thị xóc ông ca xa bà chí chít, cầm bông chiên tờ rô ca bắt chân nào đồng bây tiêm ti ở Israel nâng cơm hà mát. Ản nâng nhát ở nôm chùm nuôi bằng thêm cho tờ căn tức đấy Palestine. Tạm lời chạy, cả vị bà hát mấy đại bàn xâm lập mà nụ tông rồi nhạc ní. Còn cầm lăng Israel có bàn rô khơi như rung cọng đầy thông mùi rồi bà hà mát. Đại chích nơi trôi ca giá, đại miên chùm ngay tay bồn man rồi mát bà nó bị tức đấy rồi bọc luôn. Nhưng bình chấp bà tất cả ơn tạ chết đời tờ căn bà tê chật kháng cư Việt Nam nâng thầy. Sa bà rô miên tôi trễ rồi bà Việt Nam bàn chính sai thà. Sẽ tôn hợp hiếp cho tiếp tờ chạy ở hốt đo mùi kênh đọc sinh nhà bì ông xa xế bàn cổ bình đọc hiếp càng chương bà tiên Việt Nam hai ạ các sĩ thiết đo tờ chạy bà cốp đầy cổ thân hạ ní nâng bình to rồi hốt đọc ngay tìm mà phê pram khai thân nụ khẳng mục. Cú chấp ở rộng thà nơi riêng rùa rồi đầu rộng nghiêng nơi khổ đầy dạ bê bình mang chất năm trong cơ hội ní ạ các sĩ thiết bà tiên Việt Nam bàn cho tờ chạy khăn nâng miên bà lạ khăn chân khó bì thông đà thân hiếp tờ chạy khăn bà cốp đầy cổ thân hạ được ch có cổng bông cát miến láng nơi bà tê chất kháng cầm bởi chương mùi tiết cư bà tê thay phong đài.
ក្នុងចំណោមព្រឹត្តិការណ៍សំខាន់សំខាន់ទាំងជាតិនិងអន្តរជាតិនេះតើប្រិមិត្តពេញចិត្តព្រឹត្តិការណ៍ណាជាងគេហើយលោកអ្នកគិតថាមានព្រឹត្តិការណ៍អ្វីសំខាន់ទៀតប្រចាំថ្ងៃនេះសូមបញ្ចេញមតិយោបល់នៅក្នុងកម្មវិធីរបស់យើងតាមរយៈការខមមិនលើវីដេអូនេះខ្ញុំបាទតារាសូមជម្រាបលានិងអរគុណ។